ដែលយើងដែរតាមើលយើងហត់តាតាកែយើងហត់តាក្រែងយើងខៃតាចាប់យើងហត់តាតាមកតាតាមកតាសែនតាទុំតាលូតាអោវិណយតាយ៉ាងមានអាតាគុំមានហើយតាទុកវិញប្រោនតាសែនមានបងតាមកយើងតាមកហើយតាមកហើយអូនតាអូនតាតាមានយាយយ៉ាងតាយើងវិញតាធួនមានមិនតាគុំវិញជឿតាលុំវិញសយតាមិនវិញរួមតាឡើយវិញជឿតាទៀតវិញមីតាអោយវិញតាចិនវិញណាំតាណៅវិញណាំតាត្រាវិញបោតាធួនវិញណាំតាលីតាពឹងតាថៃវិញយិនតាត្រឹកវិញអិចតាខ្លាំងវិញណែនតាមុំវិញយំតាវែងយាយយិនតាគុំយាយមានតាចៅយាយចំតាកាន់យាយចំតាខានយាយធំតាហាត់យាយងំតាសំយាយចំតាត្រឹងយាយដុំតាគុំយាយផុតតាព្រួយយាយព្រឹកព្រឹកតាតាតាព្រួយតាព្រឹកតាតោយាយសំតាតាតោយាយសំតាតាតាយាយម៉ាំងតាតារំលឹងនៅយាយដៃតារឹងយាយគាត់តាគុំយាយយុទ្ធតារត់យាយតាហាក់យាយថាតាមានយាយខាងតាខាងយាយតាខាងយាយតែតាមានយាយមឿនតាមានយាយមឿនយាយ